ដែលជាមន្ត្រីយោធាការពារព្រំដែនគឺត្រូវរងការចោទថាបានលួចឈើរបស់ប្រជាពលរដ្ឋយកទៅឲ្យឈ្មួញហើយហេតុការណ៍នេះគឺបានកើតឡើងកាលពីថ្ងៃទី 24 មករាឆ្នាំ 2015នៅឯចំណុចអូស្មងឃុំសន្តិភាពស្រុកសៀមប៉ាងខេត្តស្ទឹងត្រែង អធិការសុកស៊ីមប៉ាងលោកវ៉ាសុផាន់បានឯកដឹងថាក្រោយពីទទួលបានពាក្យបណ្ដឹងពីប្រជាពលរដ្ឋនៅតំបន់នោះថាមន្ត្រីចំនួន 2 រូបដែលឈរជើងអភិរក្សតំបន់សួនលុជឿនជាតិវរៈជ័យរួមនឹងបពួកបានទៅលួចដឹកឈើប្រណិតក្នុងរបស់ពួកគាត់យកមកលួចឲ្យឈ្មួញដោយលេសថាឈើទាំងនេះត្រូវបានចាប់តែម្ចាស់ឈើបានតាមទាន់មន្ត្រីទាំងនោះបានដឹកយកមកលួចឲ្យឈ្មួញកម្លាំងរបស់លោកក៏ស្ទាក់ចាប់បានតែម្ដង លោកបន្តថាជនសង្ស័យខាងលើមានឈ្មោះគ្រឿនជុំនិងឈ្មោះអូឡតចាន់វេតដែលជាមន្ត្រីអភិរក្សនៅតំបន់សួនឧស្សានជាតិវរៈជ័យនិងឈ្មោះអឹមសារឿននិងឈ្មោះចាន់វឹកដែលជាយោធាការពារព្រំដែន 101 ឈើនឹងកោយយន្តដែលគាត់បានមានចំនួន 4 កោយយន្តដែលឈើប្រណិតប្រភេទក្នុងមានមុខកាត់ 60 កូននិងចិត្តសិទ្ធប្រវែង 2 ម៉ែត្របច្ចុប្បន្នគឺបានប្រគល់ឲ្យជំនាញចាត់ការបន្តហើយ